បងប្អូនដឹងទេថាប្រជាធិបតេយ្យគឺជាអ្វីពាក្យថាប្រជាធិបតេយ្យមកពីពាក្យប្រជាបូកធិបតេយ្យដែលប្រជាសំដៅដល់ប្រជាជនចំណែកធិបតេយ្យមានន័យថាអំណាចសរុបមកប្រជាធិបតេយ្យជាប្រព័ន្ធដឹកនាំមួយដែលប្រជាជនមានអំណាចក្នុងការសម្រេចចិត្តអំពីដំណើរការនៃការដឹកនាំប្រទេសរបស់ពួកគេសិទ្ធិមួយក្នុងចំណោមសិទ្ធិសំខាន់ជាច្រើនគឺសិទ្ធិក្នុងការចូលរួមបោះឆ្នោតយើងបោះឆ្នោតដើម្បីជ្រើសរើសអ្នកតំណាងឲ្យប្រយោជន៍របស់យើងគុណតម្លៃរបស់យើងនិងក្តីស្រមៃរបស់យើងប៉ុន្តែវាលើសពីការបោះឆ្នោតវាជាការផ្ដល់នូវសេរីភាពក្នុងការនិយាយការគិតការសរសេរការជួបប្រជុំការធ្វើបាតកម្មនៅពេលមានបញ្ហាណាមួយកើតឡើងយុវតែរដ្ឋធម្មនុញ្ញនៃព្រះរាជាណាចក្រកម្ពុជាមាត្រា51បានចែងថាព្រះរាជាណាចក្រកម្ពុជាអនុវត្តនយោបាយប្រជាធិបតេយ្យសេរីពហុបកប្រជាពលរដ្ឋខ្មែរជាម្ចាស់វាសនានៃប្រទេសជាតិរបស់ខ្លួនអំណាចទាំងអស់ជារបស់ប្រជាពលរដ្ឋប្រើប្រាស់អំណាចរបស់ខ្លួនតាមរយៈរដ្ឋសភាប្រសិទ្ធិរាជរដ្ឋាភិបាលនិងសាលាជម្រះក្តីសំឡេងរបស់មនុស្សម្នាក់ៗគឺមានតម្លៃមិនថាជាអ្នកមានអ្នកក្រក្មេងឬចាស់នោះទេគឺគ្រប់គ្នាមានសិទ្ធិសម្ដែងមតិជំទាស់ដោយគ្មានភាពភ័យខ្លាចអំពីការដាក់ទោសទណ្ឌអ្វីទាំងអស់ដើម្បីស្វែងរកការផ្លាស់ប្ដូរមួយប្រសិនបើវាចាំបាច់ប្រជាធិបតេយ្យមិនមែនជាការប្រមូលផ្ដុំអំណាចនិងការសម្រេចរបស់ក្រុមអ្នកនយោបាយណាមួយឡើយប៉ុន្តែយើងធ្វើការរួមគ្នាដើម្បីបង្កើតគោលនយោបាយនិងច្បាប់នានាដែលមានឥទ្ធិពលដល់ជីវិតរបស់ពួកយើងហើយច្បាប់និងគោលនយោបាយនានាត្រូវតែឈរលើឆន្ទៈរបស់ពលរដ្ឋជាធំប្រជាធិបតេយ្យត្រូវប្រកាសថាឋានៈដឹកនាំគ្រប់ជាន់ថ្នាក់ត្រូវតែមានភាពស្មោះត្រង់ចំពោះប្រជាពលរដ្ឋស្មោះត្រង់ក្នុងតួនាទីជាអ្នកបម្រើរាស្ត្រស្មោះត្រង់ចំពោះមុខច្បាប់ការបង្ហាញព័ត៌មានពិតជាដើមតែហេតុអ្វីបានជាប្រជាធិបតេយ្យសំខាន់មួយខ្លាំងម្ល៉េះព្រោះថាវាបានផ្ដល់ឲ្យយើងគ្រប់គ្នានៅអំណាចដែលអាចទៅសម្រួចអនាគតរបស់យើងបានវាជាហេតុផលដែលយើងអាចជ្រើសរើសឋានៈដឹកនាំដើម្បីការពារសិទ្ធិរបស់យើងពង្រឹងសិទ្ធិអំណាចរបស់យើងសេរីភាពរបស់យើងនិងយុត្តិធម៌សម្រាប់គ្រប់គ្នាជូនបងប្អូនយល់យ៉ាងណាដែរចំពោះប្រជាធិបតេយ្យនៅកម្ពុជាសូមបញ្ចេញមតិយោបល់របស់បងប្អូនទាំងអស់គ្នានៅក្នុងប្រអប់ comment សូមអរគុណ